ទោះបីជាខ្ញុំមានដើមទ្រូងរាបស្មើក៏ដោយខ្ញុំក៏អាចខ្ញុំអាចប្រាប់បានថាបងជាមនុស្សប្រុសមិនមែនស្រីក៏បានខ្ញុំស្ទើរតែបានផ្លាស់ប្ដូរទៅហើយតើអ្នកគិតថាអ្នកជាស្ត្រីដែលក្លែងខ្លួនជាបុរសមែនទេតើមនុស្សម្នាក់អាចធ្វើពុតជាបានប្រព្រឹត្តបទឧក្រិដ្ឋនៃការបោកប្រាស់ព្រះចៅអធិរាជដោយរបៀបណាខ្ញុំមានអារម្មណ៍ថាគាត់កំពុងនិយាយបែបចំអកឬបញ្ឆោតពួកគេថែមទាំងសុំឲ្យខ្ញុំស្លៀកពាក់ជាអ្នកបម្រើក្នុងវាំងទៀតផងមួយសម្រាប់ការស្វែងរកយីនជាវអ្នកត្រូវដឹងថាតើអ្នកគួរធ្វើវាឬអត់ប្រសិនបើអ្នកត្រូវបានគេរកឃើញជម្រើសតែមួយគត់របស់អ្នកគឺសេចក្តីស្លាប់មានតែផ្លូវមួយទេកុំបារម្ភអីទោះបីជាខ្ញុំត្រូវបានគេរកឃើញក៏ដោយខ្ញុំនឹងមិនក្បត់អ្នកឡើយខ្ញុំទទួលខុសត្រូវចំពោះសកម្មភាពរបស់ខ្ញុំផ្ទាល់ដាវនៅតែជាប់នឹងខ្សែនៅឡើយខ្ញុំនឹងឲ្យវាទៅអ្នកគាត់នឹងមិនមានឱកាសដកថយទេតើអ្នកកំពុងសាកល្បងខ្ញុំមែនទេខ្ញុំបានសម្រេចចិត្តចិត្តថានឹងជួយសង្គ្រោះយីនជីវនឹងមិនមានពេលក្រោយទៀតទេខ្ញុំសោកស្ដាយណាស់មិនថាលទ្ធផលយ៉ាងណានោះទេខ្ញុំសូមជូនពរឲ្យអ្នកមានដំណើរផ្សងព្រេងដ៏ល្អអ្នកបានត្រឡប់មកវិញដោយសុវត្ថិភាពហើយឈប់នៅទីនោះតើអ្នកមកពីណាហើយអ្វីបានជាពួកអ្នកបម្រើក្នុងវាំងមានចិត្តល្អម្ល៉េះនៅពេលដែលមនុស្សចម្លែកម្នាក់ស្ថិតក្នុងគ្រាដ៏សំខាន់បុរសនោះពិតជាបើខ្ញុំមិនអាចយកឈ្នះអធិរាជិនីបានទេខ្ញុំនឹងប្រយុទ្ធជាមួយនាងព្រះមហាក្សត្រីយានីនៅក្នុងព្រះរាជវាំងបានបញ្ជូនខ្ញុំផ្ញើអាហារខ្លះទៅព្រះមហាក្សត្រយើងដឹងពីក្រិតរបស់អធិរាជអ្នកបម្រើទាំងនេះមិនដែលហ៊ានប្រសិនបើយើងប្រឆាំងនឹងអាហារសព្វថ្ងៃនេះប្រសិនបើវាមិនអាចប្រគល់ទៅឲ្យព្រះអង្គម្ចាស់រាជទាយាទបានទេខ្ញុំជីវិតរបស់ខ្ញុំកំពុងស្ថិតក្នុងគ្រោះថ្នាក់ព្រះអង្គម្ចាស់ឲ្យមិនអីទេមិនអីទេចូលទៅខាងក្នុងឲ្យលឿនអរគុណលោកអ្នកទាំងអស់គ្នាសូមទៅឲ្យឆ្ងាយចេញពីទីនេះទៅមនុស្សងងយីនជាវហេតុអ្វីអ្នកនៅតែពូកែម្លេះអាចៅលូឯងមានបញ្ហាអ្វីមិនមែនទាំងអស់នេះគឺសម្រាប់ជាប្រយោជន៍នៃការជួបអ្នកទេបៃសេងយ៉ានមិនបានក្លែងបន្លំខ្លួនជាអ្នកបម្រើក្នុងយ៉ាងទេអ្នកមិនអាចចូលបានទេអ្នកដឹងទេប្រសិនបើអ្នកត្រូវបានគេរកឃើញអ្នកស្លាប់ហើយតើខ្ញុំអាចធ្វើអ្វីបានចំពោះឧក្រិដ្ឋកម្មនេះខ្ញុំមិនអាចគ្រាន់តែឈរមើលបានទេខ្ញុំនឹងមើលអ្នកទទួលទោសជាមុនសិនលែងនិយាយពីរឿងនេះទៀតហើយចូលយើងចូលដល់ចំណុចសំខាន់វិញមានរឿងអ្វីកើតឡើងខ្ញុំមិនបានធ្វើអ្វីទេស្ត្រីនោះនាងចង់សម្លាប់ខ្ញុំព្រះបតាសូមទ្រង់ស្មោះព្រះពិរោធចុះព្រះករុណាជាព្រះបតាយើងមិនបានចាក់ចេញពីជំរំយោធាដោយគ្មានការអនុញ្ញាតទេវាគឺជាការផ្ដល់ជូនពិសេសនៃសញ្ញាណល្អស្វាគមន៍ការវិលត្រឡប់ដ៏ជោគជ័យរបស់ព្រះមហាក្សត្រមកកាន់ព្រះរាជវាំងស្ដេចរួយនេះជាការកត់សម្គាល់ធម្មតារបស់កូនប្រុសរបស់អ្នកត្បូង Blackbird យាយទទួលបានដោយមិននឹកស្មានដល់គីទីយ៉ានសត្វស្លាបខ្មៅបានចុះមកហើយបណ្ដាលឲ្យរងរបួសសំណាងល្អអ្នកត្រូវតែស្រឡាញ់ជាមុនសិនភរិយាចុងទទួលបានប្រផ្នូលល្អមួយទៀតវាជាព្រះហឫទ័យរបស់ស្ថានសួគ៌អ្នកទាំងពីររងរបួសធ្ងន់ណាស់ក្រោកឡើងការផ្ដល់រង្វាន់ដល់ព្រះបតាព្រះមហាក្សត្រនិងប្រជារាស្ត្ររបស់ព្រះអង្គនៅក្នុងជំរំការខិតខំប្រឹងប្រែងនិងការអនុវត្តទាំងអស់គឺសម្រាប់ឪពុកបានបម្រើស្ដេចដើម្បីព្យាបាលរបួសរបស់គាត់តាមពិតទៅព្រះអង្គម្ចាស់រាជទាយាទក៏គង់នៅក្នុងជំរំគាត់បានធ្វើការយ៉ាងលំបាកច្រើនដងយូគីស្ទើរតែរងរបួសព្រះអង្គម្ចាស់រាជទាយាទមិនស្គាល់អ្នកណាផ្សេងទៀតទេស៊ូបានអង្វរសុំកូនប្រុសបះបោរនោះម្ដងទៀតហ៊ាននិយាយពាក្យមួយទៀតសម្រាប់គាត់តើនឹងមានអ្វីកើតឡើងចំពោះអ្នកក្រោមបង្គាប់របស់អ្នកតើវាគួរឲ្យទុកចិត្តរត់ហេតុអ្វីបានជាវានៅតែឆ្ងាញ់ម្ល៉េះមានពាក្យមួយម៉ាត់ពីចៅហ្វាយវ័យក្មេងនោះទេគាត់បានសួរនៅក្នុងព្រះរាជវាំងមនុស្សគ្រប់គ្នានៅក្នុងរង្វង់នោះមិនបានដឹងពីអ្វីដែលបានកើតឡើងរឿងអ្វីកើតឡើងចាស់រាជទាយាទនោះទេខ្ញុំទើបតែថាព្រះអង្គម្ចាស់ខ្ញុំបានចាក់សោខ្លួនឯងនៅក្នុងបន្ទប់គេងដោយសម្ងាត់ខ្ញុំបានទៅមើលហើយបានរកឃើញទ្វារច្រកចូលត្រូវបានយាមយ៉ាងតឹងរឹងតើយើងគួរធ្វើដូចម្តេចយើងមិនអាចគ្រាន់តែឈរមើលបានទេចូលយើងមើលគាត់ទទួលទោសទោះបីជាមានអ្នកយាមនៅក្នុងបន្ទប់ដេកក៏ដោយប៉ុន្តែអាហារបីពេលក្នុងមួយថ្ងៃគឺជៀសមិនរួចវាជាការប្រសើរក្នុងការឲ្យអ្នកបម្រើក្នុងវាំងផ្ញើវាមកចូលយើងទៅកន្លែងផ្សេងហើយចំណាយលុយសូកប៉ាន់អ្នកបម្រើក្នុងវាំងដើម្បីប្រែក្លាយនាងទៅជាយ៉ាងណាមិញប្រជាជនយើងមានលុយដើម្បីបរិច្ចាគអ្នកនិយាយត្រូវវាដូចជាអារៈកំពុងរុញថ្មកិនប៉ុន្តែវាជាការល្អបំផុតក្នុងការសូកប៉ាន់មនុស្សដែលមានចិត្តមិនស្ថិតស្ថេរវាជាការល្អបំផុតប្រសិនបើប្រជាជនរបស់យើងផ្ទាល់ចូលដើម្បីឲ្យមានសុវត្ថិភាពអ្នកមិនមានន័យថាអ្នកចង់ឲ្យខ្ញុំចូលទៅហើយបិទទ្វារ រូអ្នកពិតជាស្ត្រីមែន។